Thank you.
ទៅ
្លួសមិនប្រឡាក់ដោយឈាមមិនប្រឡាក់ដោយអាសោមួយឡើយជាអ្នកស្អាតល្អបរិសុទ្ធខាងនោះមហាព្រាហ្មណ៍មានចិត្តបរិសុទ្ធគុណនោះបានយកសំណាងមាសមកទទួលព្រះពុទ្ធសាសនាហើយបង្ហាញចំពោះមកព្រះនាងថាបបព្រះនាងទេវីសូមព្រះនាងមានចិត្តពិតជាចប់បងរបស់ព្រះនាងជាអ្នកមានបងស័ក្តិគង់ត្រង់ថាឡើងហើយនិងមហារាជទាំង4ក៏គូព្រះពុទ្ធសាសនាពីព្រមហើយដោយគ្រឿងបណ្ដាក់ធ្វើពីស្បែកក្រាដែលមានសពណ៌ដ៏ជាសក់ដែលសន្និបាតថាជាមង្គលមនុស្សបានទទួលពីដឹកមហារាជដោយសម្ពុទ្ធគឺគាត់ហើយបានដាក់ព្រះពុទ្ធសាសនានៅផែនដីពេលនោះព្រះពុទ្ធសាសនាសម្លឹងមើលទីទាំងអស់រួចហើយមានមុខពុទ្ធកម្មឧត្តរទិសទិសខាងជើងជាឈៀងដល់បាន7ជំហានហើយបានលើនៅអសិភិវិជ្ជាគឺវិជ្ជាដល់ឧត្តរខាងអត្តាអញ្ជាបុគ្គលគង់គួរលើលោកអត្តាអញ្ជាបុគ្គលគង់គួរផុតក្នុងលោកអត្តាអញ្ជាបុគ្គលប្រសើរបំផុតលើលោកនេះជាតិនេះជាជាតិចុងក្រោយបំផុតរបស់អត្តាអញ្ជាឥឡូវនេះភពថ្មីតពីនេះមិនទៅមិនមានទៀតឡើយនេះជាព្រឹត្តិការណ៍ទី1ដែលយើងមកជួបជុំគ្នានៅទីនេះសូមតាមចិត្តអរជាខ្លាំងសូមអនុមោទនាសូមលោកតូអ្នកមីងយូចូលរៀននារីណាប្រមាណកម្មារីជាទីគ្រប់គ្រងអាចិត្តបន្តទៅទៀតនេះខ្ញុំបកការណាខ្ញុំបាទសម្រាប់មកអាននៅព្រឹត្តិការណ៍ទី2នៃពិធីបុណ្យវិសាខបូជាដូចតទៅព្រឹត្តិការណ៍ទី2ព្រះអង្គត្រាស់ថានៅថ្ងៃពុធពេញបរមី15កើតខែវិសាខឆ្នាំរកាតស្មងសមយេមីរោទេវបុត្រតោនៅក្នុងសម័យនោះតែរបស់តាមៀងមានគំនិតអាក្រក់ចិត្តថាព្រះសទ្ធរកុមារនេះប្រាថ្នានឹងទំនងនៅវិស័យរបស់អញឥឡូវនេះអញមិនឲ្យព្រះសទ្ធរកុមារនេះទំនងអំណាចអញទៅបានឡើយលោកគិតឃើញដូច្នេះហើយទើបចេញទៅកាន់សាមណៈនៃពលមាប្រាប់សេចក្តីនោះដល់ពុទ្ធមារមានក៏ស្រែកហោទាំងដៃហើយបាននាំពលមារចេញមកសេនាមាននោះមានពលដំរីកម្រាស់12យោជន៍ដំរីគិរីមេខលៈមានកម្ពស់150យោជន៍មួយទៀតចំណែកទៅរបស់តមៀលខាងស្រីប្រពោធិសាស្ត្រមានកម្រាស់ដល់ទៅ12យោជន៍ខាងស្ដាំក៏មានកម្រាស់ដល់ទៅ12យោជន៍លោកដាក់នោះទៅរបស់តមៀលមកបណ្ដាមន្ទុលនៃខ្សែអតាំងឡើងដល់ទឹកថាអញនឹងពួកឲ្យប្រាសិទ្ធត់នេះរត់ចេញដល់ខ្សែនាងនាងនំថ្មព្រះសាស្ត្រានាងរំលែកភ្លើងនាងផែក្តៅនាងដីខ្សាច់
នាងពួកនិងភាពអភិងឹកទាំង9យ៉ាងនេះទៅបង្កប់ទៅពួកពលសេនាមានថាណែវើយអ្នករៀបចូលចាប់ព្រះសិទ្ធត្ថនេះសម្រាប់ចោលឬធ្វើឲ្យរត់ចេញពីទីនោះទៅចំណែកខាងមេរៀនទៀតដែលជីដំរដែលជីនៅលើដំរីគិរិមេកាឡាដែលកាន់ចក្រាវុធបោះដំរីសម្រាប់ចូលទៅជិតព្រះពោធិសត្វហើយពោលថាអ្នកសិទ្ធត្ថចោលអ្នកក្រោកចេញអំពីរតនបល្ល័ង្គនេះមិនមែនត្រូវបានអ្នកឯងទេត្រូវបានមកយើងទេតើព្រះមហាបុរសទ្រង់ប្រសិទ្ធាពាក្យនេះនោះហើយតើបានត្រាស់តបទៅវាវិញថាអ្នកមានអ្នកបានបំពេញបារមី10ឧបបារមី10និងបរមត្ថបារមី10តែមិនបានបរិច្ចាគមហាបរិច្ចាគ5មិនបានបំពេញនិតិថចរិយាលោកថចរិយានិងពុទ្ធថចរិយាបាឡាំងនេះតើមិនគួរដល់អ្នកទេបាឡាំងនេះសំគួរដល់យើងលោកណាក់នោះព្រះមហាបុរសក៏បានត្រាស់ថាបាឡាំងនេះកាលណាសម្រាប់យើងនៅថ្ងៃដែលព្រះបរមពោធិសត្វទាំងឡាយបានបំពេញបារមីរួចមកហើយនោះជាថ្ងៃត្រាស់ដឹងដូច្នេះហើយតើព្រះធម្មដែលឈរមកថាណាមានតើអំណាចស័ក្តិក្នុងរឿងដែលនេះឲ្យទានហើយមានកលើកដៃចង្អល់ទៅពពួកពលរបស់ខ្លួនដល់និយាយថាពួកនាងមានប្រមាណប៉ុណ្ណាជាស័ក្តិរបស់យើងមែនឬខណៈនោះសំឡេងនៃបរិស័ទនាងក៏លាន់ឮកកកងបងប្រុងគ្នាឡើងស្ទើរតែគ្រប់ខាងដីដល់មានបរិស័ទស្រែកថាយើងជាស័ក្តិយើងជាស័ក្តិព្រោះនេះលោកណាក់នោះតើមានត្រឡប់សួរទៅព្រះមហាបុរសវិញថាអ្នកសពតនៅក្នុងភិយៈដែលអ្នកឲ្យទានតើបាននរណាពិសាស័យព្រះមហាបុរសទ្រង់ប្រាប់ថាមុនដំបូងអស់ក្នុងភិយៈដែលអ្នកឲ្យទានពួកពលមានទាំងឡាយពិសាស័យសម្រាប់យើងនៅក្នុងទីនេះมันមានអ្នកណាពិសាស័យរបស់យើងទេទានដែលយើងឲ្យក្នុងភិយៈជាប្រវេសន្តោបានបរិច្ចាគមហាទានឲ្យវត្ថុនីមួយ៧០០មហាបុត្រពីរដល់កាននេះសូមបីមិនមានចេតនាក៏ជាស័ក្តិព្រះព្រះអង្គបញ្ចេញព្រះពរខាងស្ដាំអំពីក្នុងជីវរមកចង្អុលទៅលើផែនដីព្រមទាំងប្រាថ្នាណែមហាបុត្រពីរក្នុងគៀដែលយើងជាប្រវេសន្តោយើងបានអរទានអ្នកឯងជាស័ក្តិរបស់យើងមែនឬទេមហាបុត្រពីរក្នុងគៀនោះក៏មិនលើសំឡេងតបគ្នាឡើងថាដូចជាក្របសង្កត់សេនាមីលានដល់សំឡេងពាន់សំឡេងថាយើងជាស័ក្តិយើងជាស័ក្តិមហាបុត្រពីរពោលថាព្រះសិទ្ធត្ថទានដាក់ឲ្យហើយជាមហាទានឧត្តមទានព្រះមហាបុរសកំពុងពិចារណានៅមហាទានដែលព្រះអង្គបានឲ្យហើយនៅក្នុងអតិភិបជាប្រវេសន្តរដំរីគិរិមេខលៈមានកម្ពស់ប្រមាណជា150យោជន៍ពុំអាចទប់ទល់បានក៏ទន់ជង្គង់ចុះទៅលើផែនដីមានសោតក៏លើកដៃទាំង1000តាក់លើសេរសាពោដោយាថាថាអ្នកមោទេពរិសញ្ញញៈអ្នកមោទេពរិសតមៈសតេរៈកស្មំលោកស្មំនិធិតេបដិបុគ្គលោតវੰពុទ្ធោតវੰសទ្ធាតវੰមេរៀភិក្ខុមុនិតវੰអនុសយេឆំណោតណោតរិហេមង្បចន្តិបបុតព្រះអង្គជាបរមអាចារ្យញ្ញៈខ្ញុំព្រះអង្គសូមអ្នកមាសការចំពោះព្រះអង្គ
បបិទ្ធព្រះអង្គជាបរិសុទ្ធខ្ពង់ខ្ពស់ខ្ញុំព្រះអង្គសូមអ្នកមកសិក្សាចំពោះព្រះអង្គក្នុងលោកនេះព្រមទាំងទេវលោកមិនមានបុគ្គលណាមួយព្រៀបស្ទឹមស្នានឹងព្រះអង្គបានឡើយព្រះអង្គជាព្រះពុទ្ធព្រះអង្គជាសាស្ត្រាចារ្យព្រះអង្គជាអ្នកប្រាជ្ញត្រង់ត្រកសម្បត្តិនៅពួកវាព្រះអង្គជាអ្នកកាត់ផ្ដាច់នៅអនុសិយកិលេសត្រង់ឆ្លងផុតចាកសង្ខារហើយសូមត្រង់ចម្លងនៃខ្ញុំព្រះអង្គពីសត្វផងមានអ្នកមកសិកាហើយក៏ហោះរត់ទៅកាលនោះមាននឹងសេនាមីទាំងនោះរត់ទៅអស់ហើយក្នុងកាលនោះពួកនាងគ្រុឌទេវតានិងព្រមទាំងឡាយមានចិត្តរីករាយត្រេកអរបានប្រកាសឈ្មោះរបស់ព្រះមហេសីនៅទីពុទ្ធិមណ្ឌលនោះថាជាយោហេពុទ្ធសាសិរិមេតោអយ៉ាងមិរសៈចបាបិមេតោបដាជាយោព្រះពុទ្ធដ៏មានសិរីត្រង់ឈ្មោះមីហើយមានមានចិត្តបាបបានជាប់ចាញ់ព្រះអង្គហើយនេះកាលព្រះមហាបុរសកំចាត់បងនៅពលីមីដល់បារមីស្រាក់ហើយលោកដល់បឋមយាមព្រះពុទ្ធសាសនានៅពុទ្ធេនិវាសានុស្សតិយាមមានប្រកាសដល់ច្រើនដល់អំណាចព្រះអង្គរលកនៅខាងសន្តានដែលគ្រប់អាស្រ័យនៅក្នុងកាមុនគឺត្រង់រលកតាមអំពីជាតិទី1ទី2ដល់រាប់ដល់សានជាតិនិងសាំងវត្តដាក់កាប់គឺជាជាតិចុងក្រោយរបស់លោកដើមជាមាមព្រះអង្គទ្រង់សម្រេចបាននៅចតុបបាតញ្ញាណធ្វើនៅតបច្ចៈភពនៅសត្វដែលកើតនៅស្លាប់ល្អនិងអាក្រក់ដែលប្រព្រឹត្តទៅតាមយថាកម្មរបស់សត្វលោកលោកដើមជាមាមទ្រង់បានសម្រេចនៅគួរឲ្យអស់ទ្រង់បានសម្រេចវិជ្ជាគួរឲ្យអស់នៅអសិវៈដូច្នេះហើយបានជាអ្នកកម្មរពុទ្ធសាសនាមកគ្នាមកប្រារព្ធពិធីបំលិសកបោជារហូតមកដល់សពថ្ងៃនេះសូមអនុមោទនាពិធីបំលិសកបោជាសូមអនុមោទនាព្រះអង្គឈ្នះមីហើយកម្មវិធីបន្ទាប់គឺជាការអាននៅបទបង្ហាញទី3ដោយយុវតីខនគីមអេងសូមគោរពអញ្ជើញជាបឋមនាងខ្ញុំប្រកាសនាងខ្ញុំសូមលំអោនកាយក្រាបថ្វាយបង្គំប្រជុំថ្ងៃនៃតត្រៃរតមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីគោរពព្រះសក្ការៈដល់ពងពួកបង្ខំសូមគោរពថ្វាយថ្វាយបង្គំព្រះគ្រូសង្ឃមុនីសិរសវណ្ណាព្រះចៅអភិការវត្តមជ្ឈមរវងព្រមទាំងព្រះធរៈធរៈគ្រប់គ្រប់ព្រះអង្គជាទីគោរពសូមគោរពលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីលោកពូអ្នកមីងជីវជនយុវតីព្រមទាំងកុមារាកុមារីជាទីរាប់អានជាកិច្ចបន្តទៅទៀតនេះនាងខ្ញុំសូមធ្វើការអាននៅព្រឹត្តិការណ៍ទី3នៃពិធីបុណ្យពិសាខបូជាព្រះអង្គចូលព្រះបរិនិព្វាននៅក្នុងថ្ងៃអង្គារពេញបរមី15កើតខែពិសាខឆ្នាំម្សាញ់គ្រានោះព្រះមានប្រភពក្នុងស្បង់ប្រដាប់បាននិងជីវរក្នុងពុទ្ធពុទ្ធៈបងពេញនាហសម័យដាច់ចូលទៅកម្មទីលំនៅរបស់ចំអ្នកកម្មការរបស់ជាមួយនឹងភិក្ខុសង្ឃលោកព្រះមានប្រភពក្នុងពុទ្ធរួចហើយក៏ត្រាស់នៅងាយជួយដាក់កម្មការរបស់មានចំណេះសូកៈរមន្តវៈសច្ចុចិនច្រាំយ៉ាងម៉ត់ណាដែលអ្នកតតែងហើយចូលអង្គាតែតាមគ្រប់ចំងាយចំតកម្មារបស់ទទួលព្រះបន្ទូលព្រះមានប្រភពដល់ពាក្យថាព្រះករុណាព្រះអង្គហើយផងអង្គាព្រះមានប្រភពដល់សូកៈរមន្តវៈ
ះដែលខ្លួនតាក់តែងហើយអង្គភិក្ខុសង្ឃដោយតាមពមីភោជនីយហាដតីដែលខ្លួនតាក់តែងហើយតើប្រាំមានប្រភេទក្នុងប្រាំមានជនតកម្មរបស់ខាងមានជនតសោកៈរហន្តវៈណាដែលនៅសល់អ្នកចូលកាត់នៅសោកៈរហន្តវៈនោះក្នុងរដៅទៅមានជនតក្នុងលោកនេះព្រមទាំងទេវលោកព្រមលោកថាគុតមិនឃើញបុគ្គលណាមួយដែលបរិភោគនៅសោកៈរហន្តវៈនោះក៏បែកដល់នៅកិរិយារួយទៅដែលល្អឡើយវាលែងតែតថាគុតចេញនោះការមានប្រធានក្រុមសោយខ្វះរបស់មានជនតកម្មរបស់ហើយមានព្រះអភិជាជាតំនឹងគឺចោះព្រះលំហិតគ្រានោះព្រះមានប្រភេទត្រង់ត្រង់ហើយព្រះអនន្តមានអាយុថាមានអនន្តមកយើងនឹងទៅកាន់ក្រុងកុសិនារីព្រមទាំងពិភពសំច្រើននោះចូលទៅហើយត្រង់ត្រង់នឹងព្រះអនន្តមានអាយុថាមានអនន្តចូលអ្នករៀបចំក្រែឲ្យមានក្បាលដំណេកបែរទៅកាន់ទិសខាងជើងក្នុងចន្លោះដើមសាលព្រឹកទាំងគូឲ្យចាក់ខាងគុតដល់ឆាប់មានអនន្តតថាគុតមានកាយរបស់ណាហើយណាខាងគុតនឹងសំព្រះមានអនន្តព្រះអនន្តមានអាយុទទួលព្រះបន្ទូលព្រះមានប្រភេទថាព្រះករុណាព្រះអង្គហើយរៀបចំក្រែឲ្យមានក្បាលដំណេកដែលទទួលខាងជើងក្នុងចន្លោះដើមសាលព្រឹកទាំងគូព្រះអង្គទ្រង់នៅពេលនោះគឺទ្រង់អៀងទៅខាងស្ដាំដោយយកព្រះបាទឆ្វេងនិងមួយលើព្រះបាទស្ដាំសម័យនោះឯងសាលព្រឹកទាំងគូក៏មានការរិះគន់ស្គីទាំងអស់តាំងពីគូដល់ចុងគំត្រូវការសាលព្រឹកទាំងនោះក៏រយរាយបាសាចនៅការលើវិរៈទាំងលំអិតខ្លំចាំជាតិព្រះចង់ពោអំពីលើអាកាសលើវិរៈព្រះតថាគតទាំងនោះតន្ត្រីចិត្តដើម្បីបូជាព្រះតថាគតព្រះអង្គទ្រង់ត្រាស់ថាមនាលានតាបូជាដាសការៈក្តីរកអានក្តីគោរពក្តីបូជាក្តីនិងកោតខ្លាញ់ក្តីហើយហេតុមានប្រមាណដំណេះមិនទាន់ត្រៃលែងឡើយយោកោចេអនន្តៈភិក្ខុវាភិក្ខុណីវាឧបាសកោវាឧបាសិកាវាធម្មានិធម្មៈកដេកណ្ណោវិហរតេសាមីចេបដិបណ្ណោអនុធម្មាចារីមនាលអនន្តបុគ្គលណាមួយទោះបីភិក្ខុក្តីភិក្ខុណីក្តីឧបាសកក្តីឧបាសិកាក្តីជាអ្នកប្រតិបត្តិដោយសេចក្តីគោរពតាមក្រែងដល់ធម៌ប្រព្រឹត្តតាមធម៌ជាប្រក្រតីសោតខណ្ឌសោតខណ្ឌកតាំងសកករោតិកៈរោតករោតិមានេតិបោជេតិបរមយៈបោជាយៈបដិបត្តៈបោជាយៈបុគ្គលទាំងអស់នោះឈ្មោះថាគោសការៈនិងតថាគតធ្វើនៅសេចក្តីគោរពតថាគតរាប់អាននៅតថាគតបោជានៅតថាគតដោយបដិបត្តិបោជាជាការបោជាដល់ក្រៃលែងខន្តតិនិភិក្ខវេអមន្តយាមេវោភិក្ខវេខយៈវយៈធម្មាសង្ខារាអបមាទេនៈសម្បទេថតិឥទាំអឆេពុទ្ធវចនាមនីភិក្ខុទាំងឡាយឥឡូវនេះតថាគតនឹងបានលើអ្នកទាំងឡាយបានដឹងគ្រប់គ្នាណែភិក្ខុទាំងឡាយសង្ខារទាំងឡាយមានចរិយាអំពើនឹងសាកសងទៅជាធម្មតាអ្នកទាំងឡាយចូលយ៉ាងប្រយោជន៍ឲ្យដល់ព្រមទាំងអង្គមាគឺការមិនបដិបត្តិក្នុងធម៌វិន័យពាក្យព្រាងប្រដៅមានប្រមាណប៉ុណ្ណេះជាដើមនេះឈ្មោះថាបច្ចំពុទ្ធវចនៈជាពាក្យដាក់ទៅបំផុតរបស់ព្រះពុទ្ធជាម្ចាស់នៃយើងព្រះនោះព្រះមានប្រភេទត្រង់តាមនឹងព្រះអនន្តមានអាយុថាមានលានន្តប្រសិទ្ធបានអ្នកទាំងឡាយមានសេចក្តីត្រូវឬយ៉ាងនេះថាពាក្យព្រាងប្រដៅដែលមានគ្រូប្រកបចំណងទៅហើយគ្រូរបស់យើងឈ្មោះថាមិនមានឡើយមានអនន្តសេចក្តីនេះអ្នកកំចូលចិត្តយ៉ាងនេះឡើយមានអនន្តធម៌ណាក្តីវិន័យណាក្តីតែកថាគាត់សំដែងហើយបញ្ញាហើយដល់អ្នកទាំងឡាយអត់អំពីកថាគាត់ទៅធម៌និងវិន័យនោះជាគ្រូរបស់អ្នកទាំងឡាយព្រះនោះព្រះមានប្រភេទក្នុងព្រះនិព្វានទាំងឡាយថាម
ពិភពទាំងឡាយមកហៅចោះឥឡូវនេះដាក់តាមគាត់ប្រាប់អ្នកទាំងឡាយឲ្យបានដឹងថាសង្ខារទាំងឡាយមានសេចក្តីសាបសូន្យជាធម្មតាអ្នកទាំងឡាយចូលញ៉ាំចិត្តទាំងពួងឲ្យសម្រាប់ដោយសេចក្តីមិនប្រមាទចោះនេះជាបឋមវិជ្ជាវិជ្ជាចុងក្រោយរបស់ព្រះអង្គលំដាប់នោះព្រះមានប្រភពក្នុងចូលកាន់ឈៀងតាមលំដាប់ឡើងចុះតាមលំដាប់រហូតដល់ចាក់ពុឈៀងហើយក៏ត្រង់បរិនិព្វានក្នុងចន្លោះការព្រះមានប្រភពបរិនិព្វានហើយការក៏ត្រង់ខែដីភូមិគួរសម្បើងគួរព្រឺរងក៏កើតមានទាំងកោក៏លាន់លើក៏ផ្លាត់ក៏ពេកព្រមនឹងការបរិនិព្វាននេះជាព្រឹត្តិការណ៍ទី3ដែលយើងទាំងអស់គ្នាបានមកជួបជុំក្នុងទីនេះសូមយើងទាំងអស់គ្នាញ៉ាំចិត្តឲ្យឆ្លាតឆ្លាយគ្រប់គ្នាសូមអនុមោទនា